បាទហើយនេះ26ច្របតន់ឲ្យទៅតន់ឲ្យទៅផងចង់ទៅហ្នឹងតើ go ងើដែរមានកូនក្មេងមកនៅអញ្ចឹងដឹងល្អអត់ទេសម្ដែងឲ្យស៊ីកូនមាន់មួយធ្លាក់គីឡូសល់432ចាំមើលថ្ងៃនេះកាត់អានេះរឿងធំនឹងគេទុកដាក់ឲ្យតឹងមកឡើយមកឆាតប៉ុន្តែហើយចេះលេងវាលបានណា432នេះមកអប Good នេះនេះនេះយន់នេះអត់យន់នឹងទេណាណានេះយ៉ានេះមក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 ឡើងដៃgood good see ya ta thân phân ta cục bắn lắm bốn mùi khinh cái lô lò lên về lại32ปั๊บไหลเมาวะฮึบฮึบเย้กู๊ดกู๊ดกู๊ด
ចឹងតោះវិញឡើងមកលឿនលាកផ្នែកបន្តិចបានណាខ្ញុំស្គាត់វាបាំងបើអានឹងវាសាច់ធំដាក់ទៅសាច់នេះវាអត់សូវធំមកណាមកលមូជើងជើងលមូមកហឹបទៅទៅyeah good ធ្លាក់ភ្នែកតិចបានអានេះមកវវមកណែណែណែមក good ទីមានទៀតមានខ្យល់អូគេហៅឡយហាហាប់ហើយវ៉ាកាត់ចោលងល់បានលើកកាត់ចោលតាមលូតាមលូហ្នឹងតាមខ្លាំងហេ Good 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 It's good ណាស់មកអាឡើងលើGo ប៉ុណ្ណោះអាយហើយចលេងវាលបានហើយអេមកឡោឃើញ
ាឡោះ430ទៅ440គីឡូល្អហោះហប់ផ្លាយផ្លាយមកយកគេហោះតែនោះមួយសិនគេតន់មកជិតយូរលែងវាលបានមកកាប់ហើយមកមិនបុកយកអែមតាមណែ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 ស្អីនេះស្អីនេះឡើងដៃអស់ហើយមិនថាឆ្វាញ់មកជុំណាฟลายฟลายฟลายចង់ស្អែកដែរចង់ស្អែកឡើយហប់ហាហប់ដល់មកគេគុត
គាត់ទៅនោះវិញអស់ហើយអស់អស់អស់ទៅនោះវិញទៅវិញអាស្អែកបើត្រូវគីឡូលែងវាឡាបង32 432 Play Up អូវាខោះតែនោះវិញអើខោះតែមកអញខោះតែឯងស្រួលអញបាក់ហត់ចំណេញមកជើងមកលេងឆ្ងាយបន្តិចហើយហើយមួយនេះយកទុកហើយរៀងស្ពឹកហើយមកវាស្ពឹកតន់ហើយអូមែនជាថាទៅនោះវិញទៀតអាអញ្ចឹងពីរដងហើយចំណេញអញម្ដងទៀតហៅមកនេះវិញអេអាហៅទៅហៅមកហ្អែងអូអាហៅទៅហៅមកអាមិញខ្ញុំឲ្យវាឆាបមួយឲ្យវាឆាបមួយហ៎ដាក់ចិត្តនឹងបីទៅនោះមកអប Yeah, very good. ស៊ីនៅអស់ស៊ីយើអឺទៀតអឺអស់ហើយចាប់ជើងហើយអើអស់ហើយមានអីទៀត
លោកមកលោកណូបាទចឹងឯនេះល្អហ៎អញ្ចឹងវឹកហាត់អាផ្លយជាប់ប៉ុណ្្នឹងឯងថ្ងៃ26ស្អែក27ចេញវាលសាក់ដូចជាតាមលួគ្រាន់បើហើយមើលកឡូហើយជាមិនហៅចោលទេសាខ្ញុំស្ទើរបបពិសោធន៍លេងអាពួកនេះដែរហ៎ពួកនេះខ្ញុំអត់ដែរបានលេងហេឆាប់ហាត់ហើយខ្ញុំអត់ដែរបានលេងខ្ញុំលេងអាមុនមួយខ្ញុំប្រហាត់ចិត្តបានប៉ុណ្្នឹងឯងឈ្ងល់វាអត់មកលួវាចុះតាគៀនលួវាអត់ចាប់លួតែអញ្ចឹងអត់បានប្រហាត់វាចាប់លួតែនេះមើលវីដេអូទៅយល់ពីរបៀបប្រហាត់វាចាប់លួអញ្ចឹងទៅក៏អាចកើនជាងមុនបន្តិចហើយដល់អាបើកវគ្គមុនអាបើកនោះសត្វនោះសត្វនេះសត្វគេប្រហាត់ហើយវៀតណាមមកយើងគាត់ដាស់វាដល់អញ្ចឹងវាសូវពិបាកដល់អាផ្លយអាផ្លយនេះចេះសោះបដោយតែចាប់សត្វក៏អត់ហ៊ានចាប់ដែរបាទអញ្ចឹងស្អែកចាំមើលទាំងអស់គ្នាមើលមកវិញឬក៏អត់បាទអរគុណអញ្ចឹងជាប់ហើយថ្ងៃនេះយើង